ែនដីកំណើនលោឆានអដំនាំឲ្យចិត្តខ្ញុំនឹកឃើញស្រមៃរាល់ថ្ងៃអោព្រៀងត្រពាំងខាឆ្លៀងក្រមួនសពលលាវមេសសួររកម្ចាស់ថ្លៃត្រូវយួនជីចន់លន់គ្មានសល់អ្វីម៉ែក្រោមប្រស្រីរងនៅរងទុកវេទនីព្រះអើយមើលចុះកងខែទាំងឡាយមានអ្នកចាក់ចាយប្រយូនចោលមីបាត់ទាំងចងរកធ្វើទុកផ្ដំទីThank you.